អ្នកទីបំផុតតារាសំដែងសាច់សក់ជ័យអ្នកនាងលីម៉ារីណានឹងចូលរង្ការជាមួយនឹងអនាគតស្វាមីដែលមានទួនាទីជាអធិការរងខណ្ឌនូនពេញខណៈពេលពិធីមង្គលការរបស់នាងនៅពេលនេះគឺជាការបញ្ចប់ឈ្មោះជាស្ត្រីថ្មីថ្មៃកូនមួយអស់រយៈពេលប្រមាណឆ្នាំចុងក្រោយនេះមកយោងតាមការបង្ហោះរបស់តារាសំដែងលីម៉ារីណានៅលើបណ្ដាញសង្គមបានឲ្យដឹងថាមង្គលការរបស់នាងនឹងប្រព្រឹត្តទៅនៅថ្ងៃទី12ខែមករាឆ្នាំ2024នេះដែលរៀបចំ ព្រឺឡើងនៅមជ្ឈមណ្ឌលសន្តិបត្តិនិងពិព័រណ៍អន្តរជាតិ OCIC អនាគតរបស់តារាសម្ដែងជាងចាស់រូបនេះមានឈ្មោះថាលោកវរៈសនីឯកទៀងច័ន្ទសាគឺជាអធិការករបាលខណ្ឌហ៊ុនពេញហើយកន្លងមកលោកក៏ធ្លាប់ជាអ្នកសិល្បៈមួយរូបដែរបន្ទាប់ពីអ្នកទាំងពីរបានស្វែងយល់ចិត្តគ្នាអររយៈ២ជិត1ឆ្នាំ បុលគឺក្រៅពីនាងបានលែងលះជាផ្លូវការជាមួយនឹងស្វាមីដែលជាអនិកជនខ្មែរនៅអាមេរិកមង្គលការរបស់តារាសម្ដែងលីម៉ារីណានិងអនាគតស្វាមីរបស់លោករតនីឯកទៀងច័ន្ទសានៅពេលនេះត្រូវបានគេរំពឹងថាសម្រាប់ភញូវចូលរួមភ្នាក់ងារសិល្បៈនិងមន្ត្រីរាជការប្រងទាំងអ្នកជំនាញមួយចំនួនផងដែរជាការកាត់សម្ពល់តារាសម្ដែងលីម៉ារីណា មកគលការរបស់នាងនៅពេលនេះគឺជាលើកទី3ហើយដែលនាងបានរៀបការខណៈមកគលការទី1របស់នាងបានធ្វើឡើងនៅថ្ងៃទី7ខែឧសភាឆ្នាំ2013ជាមួយនឹងលោកសាទចន្ទថនជាអនិកជនខ្មែរនៅប្រទេសអាមេរិកហើយចំណងស្នេហ៍ឆ្លងទ្វីបរបស់នាងមួយនេះបានដើរដល់ទីបញ្ចប់ការពិកំឡុងខែគំភៈឆ្នាំ2022ហើយក៏ប្រកាសជាសាធារណៈថាអ្នកនាងបានសម្រេចលែងលះជាមួយនឹងស្វាមីដែលជាអនិកជនរស់នៅអាមេរិកដែលមានឈ្មោះថាសាទចន្ទថន ដោយសាមុលនោះនៅមិនចុះសំរងគ្នាបន្តពីរួមរស់ជាមួយគ្នាអរិយាពេលជាច្រើនឆ្នាំទទួលបានកូនប្រុសម្នាក់ក្រោយធ្លាក់ខ្លួនជាមេម៉ាយប្រមាណ1ឆ្នាំអ្នកនាងក៏បានរកឃើញអ្នកស្អំបៃដុងថ្មីដែលជាបរិសុទ្ធថ្មីនិងដឹកដៃគ្នាចូលរង្គានេះពីនេះការសម្ដែងរបស់អ្នកនាងលីម៉ារីណាក្នុងការយកបរិសុទ្ធខាងលើធ្វើជាស្វាមីស្អំបៃដុងនេះពីនេះគឺដោយសារតើលោកមិនត្រឹមតែបង្ហាញការឆ្លាញ់និងយកចិត្តទុកដាក់ចំពោះរូបអ្នកនាងនោះទេ បន្ទាប់មកលោកក៏ឆ្លាញ់កូនប្រុសនឹងក្រុមគ្រួសាររបស់អ្នកនាងដូចជាគ្រួសាររបស់លោកផងដែរដោយឡាយកំឡុងពេលរៀបពិធីគូកំ្នៅរបស់ខ្លួនកាពីពេលកំឡុងទៅអ្នកនាងលីម៉ារីណាក៏បានពោលពាក្យយ៉ាងចាក់ដោតទៅកាន់អនាគតស្វាមីរបស់នាងថាអកុសលបងដបផ្ដោះក្តីឆ្លាញ់ឲ្យអូនយ៉ាងធំធេងបងបានរៀបចំจัดចែងកម្មវិធីថ្ងៃកំណើតជូនអូនយ៉ាងពិសេស អូនពិតជារំភើបឥតគណនាកាដូដែលអូនទទួលបានពីបងគឺក្តីស្រឡាញ់នៃការយកចិត្តទុកដាក់ការមើលថែគ្រប់ពេលវេលាកាដូទាំងនេះមានតម្លៃបំផុតសម្រាប់អូនអរគុណបងគ្រប់យ៉ាងគូបានជាផងដែលថាការពេលកន្លងទៅអ្នកនាងលីម៉ារីណានិងអនាគតស្វាមីតែងតែបង្ហាញភាពកក់ក្តៅចម្ពោះគ្នាទៅវិញទៅមកក៏ដូចជាចូលរួមពិធីផ្សេងៗហើយគេតែងតែឃើញវត្តមានរបស់អ្នកនាងលីម៉ារីណាបណ្ដាអនាគតស្វាមីរូបនេះមិនដែលខកខាននោះឡើយ